بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ថ្ងៃនេះយើងចូលដល់ហាឌីសទី351តទៅទៀតនៅក្នុងជំពូកនេះជំពូកស្ដីអំពីការគោរពអ្នកចេះដឹងចាស់ព្រឹទ្ធាចារ្យនិងអ្នកមានកិត្តិយសការលើកតម្កើងនិងបង្ហាញពីលក្ខណៈពិសេសរបស់ពួកគេអញ្ចឹងយើងរៀនបន្តតទៅទៀតនៅក្នុងជំពូកនេះហើយយើងចូលដល់ហាឌីសទី351 عن أبي يحيى الأنصاري رضي الله عنه قال انطلق عبد الله بن سهل ومحيصة بن مسعود إلى خيبر وهي يومئذ صلح فتفرقا فأتى محيصة إلى عبد الله بن سهل وهو يتشحط في دمه قتيلا فدفنه إلى آخر الحديث جاء يمونك حديث نه تا صحابات رضي الله عنه لا ترى بان كي سملاب نكرم دمبان خيبر نو រឿងរ៉ាវរបស់គាត់ទៅជាយ៉ាងណាណាមាននៅក្នុងហាឌីសនេះគេហៅហាឌីសអល់កសាមាអំពីអប៊ីយ៉ាហ៊ីយ៉ាអល់អាន់សារីរ៉ាឌីយ៉ាឡោះអានកតបាននិយាយថាអ៊ីនតលកាអាប់ឌុលឡោះអ៊ីប៊ីនសាហ្លិនវមូហៃយីសាទុប៊ីនីមសអ៊ូដកតបាននិយាយប្រាប់ថាអាប់ឌុលឡោះអ៊ីប៊ីនសាហ្លិនសាហាបម្នាក់ហើយនិងមូហៃយីសាហ៊ីប៊ីនមសអ៊ូដសាហាបម្នាក់ទៀតពួកគាត់ទាំងពីរបានទៅតំបន់មួយគេហៅតំបន់ខៃបាយ៉ាតំបន់ខៃបវ៉ាហ៊ីយ៉ាយូមអ៊ីដិនសុលហៃតំបន់ខៃបនៅពេលនោះគឺជាតំបន់ដែលកំពុងតែផ្សះផ្សាគ្នាអញ្ចឹងនិយាយថាវាជាតំបន់មួយដែលពួកយ៉ាហូឌីនៅតំបន់នឹងច្រើនណាហើយក៏ជាតំបន់ដែលមានកំផែងរឹងមាំជាច្រើននិងចំការចំការជាច្រើននៅតំបន់នឹងតែពួកយ៉ាហូឌីរស់នៅតំបន់នឹងក៏ពួកគេត្រូវចេញឬក៏ត្រូវពីនៃបងពូនឲ្យអ្នកអ៊ីស្លាមចំនួនប្រពន្ធនេះឬក៏ប្រពន្ធនោះទៅតាមការឯកភាពគ្នាតំបន់ហ្នឹងវាស្ថិតនៅប្រហែលជា170គីឡូជាងពីទីក្រុងម៉ាឌីណាដែលគេហៅតំបន់ខៃបរអញ្ចឹងសាហាបាត់ទាំងពីរអ្នកហ្នឹងណាមានអាប់ឌុលឡោះអ៊ីប៊ីនសាហលមួយហើយនិងមូហៃយីសាប៊ីនមិសអ៊ូដរ៉ាឌីយ៉ាឡោះអានហ៊ូម៉ាម្នាក់ទៀតពួកគាត់ទៅដល់តំបន់ហ្នឹងជាតំបន់ដែលពួកយ៉ាហូឌីរស់នៅច្រើនហ្វាតាហ្វារ៉ាកោហើយពួកគាត់ទាំងពីរនេះក៏បែកគ្នាទៅចង់និយាយថានៅពេលណាដល់កន្លែងហ្នឹងក៏ម្នាក់រៀងរៀងខ្លួនទៅតាមកាហៅថាហាជាត់រៀងខ្លួនអ្នកនេះទៅតាមទៅបំណងរបស់គាត់ទៅឯម្នាក់ទៀតក៏ទៅតាមបំណងរបស់គាត់ដែលគាត់ចង់ធ្វើឬក៏ចង់រត់ទិញអីផ្សេងផ្សេងទៅនៅតំបន់ហ្នឹងហ្វាតាមូហៃយីសាទូអ៊ីឡាអាប់ឌុលឡាហ៊ីប៊ីនសាហ្លិនវ៉ាហ៊ូវយតាឆាហាតូហ្វីដមីហ៍កាទីលានដែលពេលនោះមូហៃយីសាសាហាបម្នាក់ឈ្មោះមូហៃយីសានេះក៏ទៅរកអាប់ឌុលឡោះប៊ីនសាហលដែលគាត់មកគ្នាគាត់ពីរនាក់ប៉ុន្តែបែកគ្នាហើយដល់ពេលអញ្ចឹងទីក្រោយមកទៀតមូហៃយីសានេះក៏ទៅរកអាប់ឌុលឡោះឯនោះវិញតែទៅរកគ្នាវិញស្រាប់តែឃើញអាប់ឌុលឡោះជាសាហាបរបស់គាត់នោះត្រូវបានគេសម្លាប់នៅក្នុងថ្លុកឈាមហើយមិនដឹងថាអ្នកណាអ្នកសម្លាប់ពីព្រោះតំបន់នេះជាតំបន់របស់យ៉ាហូឌីនេះប៉ុន្តែមិនដឹងថាអ្នកណាជាអ្នកសម្លាប់រកឃាតករអត់ឃើញហ្វាដាហ្វាណាគាត់ក៏គាត់សហបត្តិម្នាក់នឹងទៅប៉ុន្តែមុននឹងគឺគាត់ងូតទឹកមយ៉ាត់ឲ្យណាគាត់សម្បាសយ៉ាងមយ៉ាត់ហើយក៏គាត់គប់មយ៉ាត់ដែលជាសហបត្តិរបស់គាត់ឈ្មោះអាប់ឌុលឡោះប៊ីនសាហលនឹងក្នុងគូបូគាត់ទៅកន្លែងនឹងទៅធំមកឌីមលមឌីណាបន្ទាប់មកគាត់ក៏ត្រឡប់មកទីក្រុងមឌីណាវិញមានន័យថាមូហៃសាហ្នឹងក៏ត្រឡប់មកវិញដែរតែមកតែ
គាត់ត្អែអាប់ឌុលឡាហ៊ីប៊ីនសាហលសាពួកម៉ាក់របស់គាត់ដែលត្រូវគេសម្លាប់នោះត្រូវបានកប់នៅតំបន់ខៃបាត់ឯណោះហើយ فانطلق عبد الرحمن ابن سهل ومحيصته وهويصة ابن مسعود الى النبي صلى الله عليه وسلم ក៏ عبد الرحمن بن سهل عبد الرحمن بن سهل នេះក៏ជាបងប្អូនបង្កើតជាមួយនឹងជនរងគ្រោះដែលត្រូវគេសម្លាប់ឈ្មោះ عبد الله ណាហើយមាន محيصة សហបតដែលទៅជាមួយជនរងគ្រោះហ្នឹងណាហើយនៅមាន هويصة ទាំងពីរអ្នកហ្នឹងជាបងជាកូនបង្កើតរបស់ ابن مسعود رضي الله عنهអាប់ដុលឡាប៊ីនមសអ៊ូដអញ្ចឹងពួកគាត់ទាំង3នាក់នឹងមានថាអាប់ដុររ៉ាហ្មានជាបងប្អូនបង្កើតជាមួយជនក្នុងគ្រួហើយនឹងមហាយីសាហើយនឹងហូវៃសាក៏ទៅជួបនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមទាំង3នាក់ហ្នឹង فذهب អាប់ដុររ៉ាហ្មានយេតកលមនៅពេលនោះអាប់ដុររ៉ាហ្មានក៏លើករឿងនឹងនិយាយចេញមកចង់និយាយថាគាត់ចង់ស្វែងរកយុត្តិធម៌ជូនប្អូនបង្កើតរបស់គាត់ដែលត្រូវគេសម្លាប់នៅតំបន់ខៃបាត់ឯណោះអ្នកប្រាប់នប៊ីសល្លឡោះអាឡៃហ្វសាឡាមចង់ប្តឹងនប៊ីសល្លឡោះអាឡៃហ្វសាឡាមឲ្យនប៊ីរងយុត្តិធម៌ថាតើអ្នកណាជាអ្នកសម្លាប់ពួកយ៉ាហូឌីជាអ្នកសម្លាប់ឬក៏អ្នកណាជាអ្នកសម្លាប់វ៉ឡាអាឡៃហ្វបើក៏អត់ដឹងទេគាត់អត់បានទៅជាមួយប្អូនរបស់គាត់នៅពេលនឹងនោះទេស្រាប់តែប្អូនរបស់គាត់ត្រូវគេសម្លាប់មកដល់ទីក្រុងម៉ាឌីណាឯនេះវិញក៏គាត់និយាយរឿងហ្នឹងប្រាប់នប៊ីសល្លឡោះអាឡៃហ្វសាឡាមចឹងទៅ فقال كبر كبر ស្រាប់តែនប៊ីនិយាយថាអញ្ចេះកាប៊ីរកាប៊ីរមានន័យថាឲ្យអ្នកអាយុច្រើនជាងនិយាយមុនម៉ាក់ណែវាអញ្ចឹងឯងយ៉ាដោយអាប់ឌុររ៉ាហ្មានប៊ីនសាហានេះក៏មានអាយុតិចជាងហូវៃសាហើយនឹងមូហៃសាមូហៃសាហើយនឹងហូវៃសាជាបងប្អូនបង្កើតណាប៉ុន្តែគាត់ពីទាំងពីរអ្នកហ្នឹងជាមានអាយុច្រើនជាងអាប់ឌុររ៉ាហ្មានឯណោះតែអាប់ឌុររ៉ាហ្មានក្មេងជាងក៏ចាប់ផ្ដើមនិយាយមុនអែអ្នកដែលចាស់ជាងមានអាយុច្រើនជាងមូហៃយីសោះនិងហ្វៃសោះនេះក៏នៅស្ងៀមក៏អត់តនិយាយអីទេក្មេងក៏គាត់ចាប់ដើមនិយាយនៅកន្លែងនេះណា فذهب عبد الرحمن يتكلم فقال النبي صلى الله عليه وسلم كبر كبر នប៊ីប្រាប់ឲ្យអ្នកដែលមានអាយុច្រើននិយាយមុនអ្នកដែលសារតអ្នកអាយុច្រើននោះគាត់មានបទពិសោធន៍ឬក៏គាត់ដឹងរឿងនឹងច្រើនអាចតែគាត់ដឹងរឿងនឹងច្រើនជាងវ៉ាល់ឡោះអាឡាំសំខាន់គឺកន្លែងនេះនប៊ីសល្លោះសំចង់បង្រៀនថាមនុស្សចាស់ត្រូវនិយាយមុនក្មេងមិនមែនទេថាកន្លែងហ្នឹងមានក្មេងផងមានមនុស្សចាស់ផងក្មេងនិយាយរហូតឯមនុស្សចាស់ចាំស្ដាប់វាអត់ត្រូវអញ្ចឹងទេវាត្រូវតែមនុស្សចាស់គាត់ចាប់ផ្ដើមនិយាយរឿងនេះឬក៏និយាយរឿងនោះអាចថានៅក្នុងនឹងមានអ្នកធំឬក៏អ្នកមានមុខមានមាត់ក្នុងសង្គមអ្នកមានកិត្តិយសហើយគាត់ជាមនុស្សចាស់ជាងទៀតនោះគាត់ស័ក្តិសមនឹងចាប់ផ្ដើមនិយាយមិនមែនថាអ្នកមានមុខមានមាត់ណាអ្នកមានឋានៈបុណ្យស័ក្តិអ្នកមានតួនាទីអីនៅស្ងៀមឈឹងរហូតឯក្មេងជាងអ្នកម្នាក់ទៀតគិតក្មេងចាប់ផ្ដើមនិយាយរឿងនេះនិយាយរឿងពេញនឹងទាំងអស់វាអត់ត្រូវទេវាគ្មានសីលធម៌ណាគ្មានសុជីវធម៌ល្អនៅពេលណានិយាយជាមួយអ្នកដែលមានអាយុច្រើនជាងនោះទៀតអញ្ចឹងកន្លែងនេះនប៊ីសល្លឡោះអាឡៃសាំចង់បង្រៀនសហបតម្នាក់នឹងដែលមានអាយុតិចជាងនេះណាកុំឲ្យនិយាយកុំទុកឲ្យមនុស្សចាស់គាត់និយាយមុនហ្វកលកាប៊ីរកាប៊ីរវ៉ាហ៊ូវ៉ាអាហ្ដាសលកូមហ្វសកាត់នប៊ីនោះក៏អាប់ឌុររ៉ាហ្មានដែលមានអាយុតិចជាងក៏គាត់នៅស្ងៀមទៅណាដោយសារតែនប៊ីនិយាយចឹងទៅហើយហ្វតកលឡាម៉ាគាត់ទាំងពីរនាក់ហ្នឹងក៏និយាយដើមនិយាយទៅគាត់ទាំងពីរនាក់ហ្នឹងមានន័យថាមូហៃយីសោះហើយនឹងហូវៃសោះណាមានអាយុច្រើនជាងអាប់ឌុររ៉ាហ្មានឯណោះអ្នកអញ្ចឹងពួកគាត់ទាំងពីរក៏ចាប់ផ្ដើមនិយាយរឿងជន់រងគ្រោះដែលត្រូវគេសម្លាប់វ៉ាឡោះអាឡាំហ្វកលនប៊ីសល្លាមមានប្រសាសន៍ថាអតះលីហ្វូនវតស្តហ៊ីគូនកាទីលគុំ
តើពួកអ្នកហ៊ានស្បត់ដើម្បីទទួលយកសិទ្ធអំពីអ្នកសម្លាប់គ្រួសារពួកអ្នកឬទេចង់និយាយថាប្រសិនបើអ្នកជាក្រុមគ្រួសាររបស់សពអ្នកជាបងរបស់សពឬក៏ជានរណាម្នាក់ចោទប្រកាន់អ្នកនេះឬក៏អ្នកនោះជាឃាតករនោះតើពួកអ្នកហ៊ានស្បត់ឬអត់បកស្បត់នឹងចំនួន50ដងសម្បត្តិណាឲ្យគ្រប់ចំនួន50ហើយពួកអ្នកនឹងទទួលបាននៅបងផាកវិន័យឬក៏អីបងវិញអ្វីមកវិញសងសំណងអីមកវិញវ៉ាឡោះវ៉ាឡាំអញ្ចឹងសំខាន់នៅក្នុងហាឌីសនេះនាវីសឡឡោះវ៉ាឡៃសាំចង់បង្រៀនណាសហាបាត់ដែលមានអាយុទីជាងនោះកុំឲ្យចាប់ដើមនិយាយគុំឲ្យអ្នកដែលមានអាយុច្រើនជាងណាមានអាយុចាស់ជាងចាប់ដើមនិយាយព្រោះនៅក្នុងបើបនេះចម្ពោះនេះដូចលានលើកឡើងណាចម្ពោះស្ដីអំពីការគោរពអ្នកចេះដឹងចាស់ប្រតិចាគោរពចាស់ប្រតិចាគោរពអ្នកចាស់ជាងណាឲ្យតម្លៃគាត់ប្រសិនបើយើងក្មេងជាងយើងចាប់ដើមនិយាយវោហាដោយសារតែយើងមានឬមួយក៏យើងទ្រឹស្ដីខ្លាំងហើយឯមនុស្សចាស់គាត់ចង់និយាយដែរហើយយើងចាប់ដើមភ្លាមរឿងនេះរឿងនោះដែរមនុស្សចាស់គាត់អង្គុយស្ដាប់យើងនិយាយវិញគឺវាអត់ត្រឹមត្រូវទេណាគ្មានសុជីវធម៌ជាមួយនឹងមនុស្សចាស់នោះទេត្រូវយើងឲ្យតម្លៃគាត់បើទៅបីជាគាត់មិនចេះដឹងជាងយើងណាប៉ុន្តែគាត់ចាស់ជាងយើងគាត់មានបទពិសោធន៍ពិសោធន៍ច្រើនជាងយើងអញ្ចឹងយើងត្រូវឲ្យតម្លៃគាត់ឲ្យគាត់និយាយមុនតែបើគាត់មិនចង់និយាយទេណាគាត់បើគេឲ្យអ្នកផ្សេងនិយាយឬក៏គាត់ឲ្យយើងជាក្មេងនិយាយឈ្មោះនោះអัลฮัมดุลิลลาห์អាហ្នឹងក៏ផ្ដល់សិទ្ធិឲ្យយើងហើយតែបើគាត់មិនផ្ដល់សិទ្ធិឲ្យយើងទេណាយើងក៏បីត្រូវតែផ្ដល់សិទ្ធិឲ្យគាត់ត្រូវទៅឲ្យតម្លៃគាត់លើកតម្កើងគាត់ឲ្យគាត់និយាយទៅហើយគាត់និយាយមុនចាប់ដើមនិយាយរឿងនេះឬក៏និយាយនោះក្រោយមកយើងជាក្មេងដែលចាប់ដើមនិយាយតាមក្រោយក៏វាមិនតាន់អស់ពេលនោះដែរអញ្ចឹងនៅក្នុងហាឌីសនេះនបីសុលសាមចង់បង្រៀនសាហាបាត់ឬក៏ចង់បង្រៀនយើងទាំងអស់គ្នានេះឲ្យមានសុជីវធម៌ក្នុងការនិយាយនៅពេលណាដែលមានចាស់ព្រះតេជាឬក៏មានអ្នកណាម្នាក់ដែលមានអាយុបងយើងណាចាស់ជាងយើងនឹងឲ្យគាត់និយាយមុនទៅហាដាវ៉ាសឡឡោះអាឡានាប៊ីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហាប៊ីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាទូ